ជម្រាបសួរបងប្អូនជួបគ្នាទៀតហើយឥឡូវជួបជាមួយនាងខ្ញុំទូចស៊ីណូនអូខេបងប្អូនឥឡូវខ្ញុំចង់ចែកចាយដល់បងប្អូនបន្តិចទួចដើម្បីបងប្អូនយល់ហើយដើម្បីឲ្យបងប្អូនចេះបន្តិចទួចដែលថាបងប្អូនណាដែលថាចង់រៀនភាសាអង់គ្លេសជាមួយខ្ញុំបន្តិចទួចនឹងហេឡូបងប្អូនឥឡូវខ្ញុំចង់ចែកចាយដល់បងប្អូនបន្តិចទួចឥឡូវខ្ញុំចង់ចែកចាយដល់បងប្អូនដែលថាពេលខ្ញុំបង្រៀនកូនសិស្សរបស់ខ្ញុំហ្នឹងពីរឿងសត្វទាំងឡាយនៅក្នុងពិភពលោកយើងហ្នឹងវាមានផ្នែកខុសគ្នាណាបងប្អូនវាមាន mammals អូខេវាមាន reptile វាមាន amphibians វាមាន insects វាមាន birds វាមាន fish អានេះខ្ញុំចែកជា category អូខេជាផ្នែកមួយមួយហើយក្នុង mammal ហ្នឹងវាមានន័យថាម៉េច mammal ដូចថាសត្វគោសត្វអ្វីៗដែលថាត្រូវការមំដោះឬមួយត្រូវការទឹកដោះរបស់ម៉ែវាដើម្បីវានឹងធំធាត់ណាបងប្អូនអានេះខ្ញុំដាក់ mammal feeds its young milk and has hair or fur on its body អានេះគឺជាលក្ខណៈផ្នែកជាគ្នាពីសត្វនៅក្នុងពិភពលោកយើងហ្នឹងដូចថា mammal ណា mammal feeds its young milk អានឹងក្នុងន័យថាពាក្យ mammal ហ្នឹងបងប្អូនវាឲ្យទឹកដោះគោកូនវាដើម្បីវាធំហើយវាមានរោមឬមួយមានសក់ណាបងប្អូននៅលើក្នុងខ្លួនវាហ្នឹងអានឹងគេប្រាប់ថាអានឹង mammal បើ reptile បងប្អូន reptile ដូចក្រពើពស់ឬមួយសត្វកាកោឬមួយសត្វ lizard ទីតកាយអីហ្នឹងបងប្អូននឹងគេហៅថា reptile ហ្នឹងវាមាន has rough dry scales ឬមួយ hard plates អាហ្នឹងចង់មានន័យថាដូចសត្វអណ្ដើកវាមាន shell វាហ្នឹងវារឹងបងប្អូនដែលថា snake វាហ្នឹងរឹងឬមួយ alligator មួយឬមួយ crocodile alligator ហ្នឹងក៏ពើ crocodile ហ្នឹងវានៅក្នុងក្រុមគ្រួសារក្ពើដែរតែវាចំមុខវាវែងជាងហើយវាដូចសាហាវជាង lizard អាហ្នឹងក្នុងផ្នែកដូចទីងចក់ឬមួយបងប្អូនទីងចក់ណាបងប្អូនតកែ sorry ខ្ញុំច្រឡំតកែក្នុងសត្វចំណោមសត្វអស់ហ្នឹង skin វាបងប្អូនវាក៏ក្រើមវាអត់ឡឡងទេហើយវាមាន scale ហ្នឹងដូចក្ពើឬមួយពស់បងប្អូនសត្វពស់មាន scale ហ្នឹងមើលខ្ញុំភ្លេចអញ្ចឹង scale ហ្នឹងដូចស្កាសំទៅបងប្អូនស្កាវាហ្នឹងឥឡូវចុះផ្នែកផ្សេងៗទៀតអានេះខ្ញុំចង់ឲ្យបងប្អូនយល់ក្នុងរុក្ខមិនរុក្ខជាតិប្រេឈើទេនេះក្នុងហ្វូងសត្វក្នុងពិភពលោកហ្នឹងវាមានបែកចែកជាក្រុមឬមួយជាផ្នែកអានេះខ្ញុំចង់ចែកចាយដល់បងប្អូនដើម្បីបងប្អូនយល់អ្នកដែលថាចេះអានភាសាអង់គ្លេសឬមួយចេះតិចតួចអាចយកអស់នេះដែលថាខ្ញុំបានចែកចាយដល់បងប្អូននេះរៀនអានេះគឺថាពេលមាន science test បងប្អូនពេលផ្នែកពេលប្រឡងបងប្អូនកូនសិស្សខ្ញុំប្រឡងនៅក្នុងខែ5ខែ4នៅក្នុងខែ5នឹងប្រឡងធំមែនតើអាក្នុង science subject ហ្នឹងបងប្អូនត្រូវចេះទាំងអស់ហើយនេះខ្ញុំបង្រៀនកូនសិស្សខ្ញុំតិចតួចដើម្បីឲ្យកូនសិស្សខ្ញុំយល់អានេះវាសង្ខេបតិចតួចទេអសនេះអសខ្ញុំសរសេរឲ្យកូនសិស្សរបស់ខ្ញុំដើម្បីឲ្យពួកវានឹងចេះណាបងប្អូនអូខេបងប្អូនជួបគ្នាលើក្រោយទៀតបងប្អូនអូខេបងប្អូនអរគុណច្រើនសូមចុច share ឬមួយចុច like ឬមួយ follow របស់ខ្ញុំបាទសិនណាបងប្អូនយល់ថាវីដេអូរបស់ខ្ញុំនឹងអាចមានប្រយោជន៍ដល់បងប្អូនឬមួយអាចមានប្រយោជន៍ដល់អ្នកផ្សេងៗទៀតអូខេអរគុណបងប្អូន